នៅក្នុងសហរដ្ឋអាមេរិកនេះខ្ញុំមិនដែលឃើញប៉ូលីសណានៅពេលដែលចាប់ប៉រ៉ាត់ដែលធ្វើការបោកបន្លំខុសច្បាប់ហើយចាស់យកលុយពីប៉រ៉ាត់ម្នាក់នឹងដាក់ចូលក្នុងកបៅទេច្បាប់នៅក្នុងសហរដ្ឋអាមេរិកគឺមិនដែលឃើញក៏មិនដែលមានឃើញប៉ូលីសណាគាត់ហ៊ានយកលុយផ្ដល់ផ្ដាល់ដែរបងប្អូនអោកនេក្នុងនោះបើសិនជាយើងខុសច្បាប់ចាស់នេះខ្ញុំនឹងមកជំនុំបងប្អូនអោកនេដោយនៅក្នុងវីដេអូនេះហើយបងប្អូនអោកនេឃើញនៅក្នុងវីដេអូនេះហើយប៉ូលីសក៏ពុំតែចាប់ចាស់បងប្អូនយើងម្នាក់ដែរគាត់ធ្វើការបោកបន្លំទៅខុសនឹងច្បាប់ដូច្នេះការដែលខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកគឺគេអត់មានជីះដែងថា ឬមួយក៏ចាបត្យនៅខាងមុខផ្លូវនោះទេឬមួយក៏ឈរចាំបកដៃហៅឲ្យឈប់ឬមួយក៏មានរណាងអីដើម្បីឲ្យយើងឈប់ទៅអត់ទេណាគេឲ្យដៃឈរនៅមុខឡានឬមួយក៏មុខម៉ូតូដើម្បីទាញយើងឲ្យឈប់ទៅភ្នាក់ងារតែម្ដងនៅក្នុងសហរដ្ឋអាមេរិកគឺប៉ូលិសជីកតាមពីខាងក្រោយណាបងប្អូនអោកនីជីកតាមពីខាងក្រោយហើយគឺអត់មានធ្វើអីច្រើនទេច្បាប់នៅក្នុងសហរដ្ឋអាមេរិកអ្នកណាអ្នកណាក៏ដឹងដែរបើសិនជីប៉ូលិសចាប់គឺគាត់នឹងធ្វើការវៃភ្លើងវីវតែម្ដងបងប្អូនលឺ ជិះពីក្រៅដើម្បីចាប់យើងចាគឺថាតាមយើងជាប់តែម្ដងគឺអត់ឈប់ទេអញ្ចឹងមកយើងដឹងខ្លួនគឺយើងដែលយើងកំពុងតែធ្វើតាណានៅតាមដងផ្លូវមិនថាបងប្អូនអរគ្នាបាក់នៅក្នុងលបឿនបាណាទេឃើញប៉លិសតាមពីក្រៅហើយយើងត្រូវតែធ្វើការបងអង្គលបឿនចាយើងយឺតយឺតហើយបន្ទាប់មកយើងស្វែងរកផ្លូវណាដែលយើងអាចឈប់បានជាពិសេសគឺថាយើងត្រូវឲ្យបើទៅខាងស្ដាមដៃណាបងប្អូនអរគ្នាដើម្បីឲ្យប៉លិសគាត់នឹងចាប់យើងតាមស្រួលអញ្ចឹងទៅហើយនៅពេលដែលប៉លិសចាប់នៅក្នុងសហរដ្ឋអាមេរ យើងចឹងឯងបងប្អូនអោកឡានយើងនៅខាងគាត់នៅខាងក្រោយហើយបន្ទាប់ពីយើងបានឈប់ឲ្យស្រួលបូលឲ្យយើងតែជាចានអ្នកដែលត្រូវបលិះចាប់បងប្អូនអោកគឺយើងអង្គុយនៅក្នុងឡានគឺយើងអត់មានបើកទ្វារឡានចេញទេគឺអត់មានបើកទ្វារឡានចេញទេយើងអង្គុយរងចាំបលិះចោះទៅសួរនំយើងណាបងប្អូននៅក្នុងសាររដ្ឋអាមេរិកនៅក្នុងនោះពេលដែលបងប្អូនទាំងអស់គ្នាឃើញបលិះចាប់ហើយអង្គុយក្នុងឡានដាក់ដៃយើងទាំងពីរចាសដាក់ដៃយើងឡានយើងទាំងពីរនៅលើចកូតឡាន បតរពីបលិសមកសួរហើយក៏យើងអត់មានដាក់ដៃយើងទៅណាឆ្វេងស្ដាំឆ្វိတ်ឆ្វាយដែរដល់ពេលដែលយើងធ្វើការផ្លាស់ប្ដូរដៃរបស់យើងឆ្វိတ်ឆ្វាយញេញ៉ៃយើងត្រូវតែប្រាប់បលិសឲ្យគេបានដឹងថាតើយើងទៅយកអីយើងធ្វើអីនៅក្នុងឡាននេះយើងត្រូវតែច្បាស់ប្រាប់គេឲ្យបានច្បាស់ច្រើនការដែលយើងចរចារួមនិយាយជាមួយបលិសគឺយើងនិយាយនៅក្នុងឡាននឹងឯងបងប្អូនគឺថាយើងគ្រាន់តែបើកកញ្ចក់យើងអត់បើកឡានចេញទេហើយដៃរបស់យើងគឺចាំឲ្យច្បាស់ដល់ពេលដែលបលិសចាប់ក៏ត្រូវតែនៅលើចកូតចាងលុ យើងជាមួយនឹងពលមេលានរបស់យើងតើបយើងចាស់ធ្វើការយកអីវ៉ាន់ទាំងអស់ហ្នឹងទៅឲ្យបលិសមើលហើយមុនដៃបងប្អូនទាំងអស់គ្នាយកអីវ៉ាន់ទាំងអស់ហ្នឹងឧទាហរណ៍ថាយើងយកกระដាសស្នាមអីនឹងផ្សេងផ្សេងយើងត្រូវប្រាប់គេថាกระដាសស្នាមយើងនៅកន្លែងណាយើងប្រាប់ថាกระដាសស្នាមខ្ញុំនៅខាងក្រោយខ្ញុំត្រូវធ្វើការយកដៃរបស់ខ្ញុំលោកទៅយកអញ្ចឹងខ្ញុំត្រូវប្រាប់គេមុនណាបងប្អូនទាំងអស់គ្នាគឺយើងមិនចេះតែចាធ្វើអីបដិបដាទេដល់ពេលដែលបលិសចាប់ពីព្រោះអីបងប្អូនទាំងអស់គ្នាដឹងហើយបលិស ត្រូវទៅតាមនឹងអញ្ចឹងតែគឺគេការពីខ្លួនមកគេបើមិនជាយើងចាប់បញ្ចេញនៅអាកាភកាណាមួយដែលមើលទៅมันតំណងគឺប៉ូលីសនឹងគេធ្វើការបាញ់ការពីខ្លួនគេហើយអញ្ចឹងអត់បានទេប៉ូលីសនៅក្នុងសហរដ្ឋអាមេរិកបើមិនជាយើងអត់ចេះភាសាអង់គ្លេសយើងប្រហែលថាអត់ចេះភាសាអង់គ្លេសអានឹងគេធ្វើរបៀបផ្សេងតែបើប៉ូលីសចាប់ហើយចង្េងចង្ងាដាក់ប៉ូលីសអត់បានទេប៉ូលីសនៅក្នុងសហរដ្ឋអាមេរិកគេនឹងធ្វើការការពីខ្លួនគេណាបងប្អូនអញ្ចឹងហើយបាទខ្ញុំតែងតែងជម្រាបជូនបងប្អូនទាំងអស់ នឹងអត់មានថាអូយត្រូវឲ្យលុយប៉ូលិសដប់ម៉ឺន២០ម៉ឺនឲ្យចាប់រឿងទេនៅក្នុងសហរដ្ឋអាមេរិកចាស់ឲ្យប្រហែលលានក៏គេមិនយកដែរពីព្រោះនេះគឺជាតង្វើខុសនឹងច្បាប់នៅក្នុងសហរដ្ឋអាមេរិកប៉ូលិសគេខ្លាចអត់ការងារធ្វើគេមិនធ្វើអញ្ចឹងទេអញ្ចឹងហើយគឺគេតែងតែធ្វើការផាកបេណៃទៅតាមចាំនិយាយរួមទៅ តោះរបស់យើងឧទាហរណ៍យើងធ្វើខុសបែបណាអញ្ចឹងទៅគេទៅសេកដាហើយគេទៅសេឈ្មោះរបស់យើងនៅក្នុងនឹងគេទៅសេជាមួយនឹងលេខអត្តសញ្ញាណបានលេខសម្គាល់ខ្លួនរបស់យើងនឹងគឺច្បាស់ច្បាស់ណាស់អញ្ចឹងបងប្អូនរបស់គ្នាធ្វើការតវ៉ាយើងធ្វើការបងថ្លៃទៅតាមទីកន្លែងដែលគេបានប្រាប់នឹងទៅ feature ននេះបើមិនដូច្នេះយើងធ្វើខុសអីហើយយើងធ្វើការបងថ្លៃទៅតាម website នមួយនមួយបើមិនជាយើងចង់តវ៉ាដល់ពេលដែលប៉ូលីសគេចាប់ទៅគេដកបន្ទប់របស់យើងពីពួកបន្ទប់សំខាន់ណានៅក្នុងសាររណីតបើមិនដូច្នេះយើង ចង់បាត់បន្ទុកក្នុងការបើកបបរបស់យើងទេគឺយើងធ្វើការតវ៉ាជាមួយនឹងយើងត្រូវតែធ្វើការណាត់ជួបជាមួយនឹងតឡាការដែលនៅចិត្តផ្ទះរបស់យើងបំផុតបងប្អូនអនខេហើយនៅក្នុងនោះតឡាការគេនឹងចាក់តំណងទៅកាន់បលិសដែលគេផាកបណៃយើងនៅថ្ងៃហ្នឹងហើយបើសិនជាគេផាកបណៃទៅគេដកបន្ទុកយើងឧទាហរណ៍ថាដល់ពេលគេចាក់គេដក3បន្ទុកអញ្ចឹងក្នុងសារមរណិកគេអោយ6បន្ទុកអញ្ចឹងបើសិនជាមួយឆ្នាំបលិសដកអស់6បន្ទុកយើងអត់មានសិទ្ធក្នុងការបើកបបបន្តទៀតទេដល់ពេលដែលយើងអស់បន្ទុកក្នុងការបើក ខ្លាំងមែនតើអញ្ចឹងយើងរង់ចាំរហូតដល់2ឆ្នាំបានបន្ទុកនឹងគេលុបចេញសារឡើងវិញអញ្ចឹងទៅបានគេអនុញ្ញាតឲ្យយើងបើកបបម្ដងទៀតអញ្ចឹងក្នុងនោះគឺសំខាន់ខ្លាំងមែនតើអញ្ចឹងហើយបានសម្រាប់នឹងខ្ញុំផ្ដោតក្នុងការបើកបបផ្សេងៗគឺមានការប្រងប្រយ័ត្នណាបងប្អូនវិភូរយើងខ្លាចបើកបងតាំងពេលវេលាយើងបើកបងតាំងប្រាក់កណាបងប្អូនអោកគ្នានៅពេលនេះយើងមានបញ្ហាណាមួយយើងខកខានអត់បានទៅធ្វើការអញ្ចឹងទៅអញ្ចឹងហើយបានជានៅក្នុងសាររំរេចភិជ្ជរនឹងខ្ញុំឃើញគឺពួកគាត់ទាំងអស់គ្នា តែយើងគិតតែទៅលើបញ្ហាហ្នឹងមកមុខតែសំខាន់បំផុតគឺគិតសំខាន់បំផុតនោះទៅលើអាយុជីវិត